និយាយមែនដល់ពេលចេះធ្វើតែខំខ្លួនឯងចឹងទៅគឺចំណេញលុយហ្មងដូចខ្ញុំអីផឹកតែខំមួយថ្ងៃខ្លះចង់ពីរកៅអញ្ចឹងដល់ពេលចេះធ្វើខ្លួនឯងចឹងទៅគឺសំលុយទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកប្រៀនទាំងអស់គ្នាអំពីរបៀបធ្វើតែខំចំណេញលុយទាំងអស់គ្នាអត់មានចំណាយលុយរឿងចឹងចឹងពេកទេទុកលុយចាយខ្លះផងធ្វើតាមខ្ញុំអត់ខំម្ដងឯងនិយាយតាមត្រង់គឺឆ្ងាញ់ឈ្ងុយណាស់អ្នកអស់គ្នាចាំបាច់ត្រូវមានអាកៅបោះក្រឹតនេះមិនមែនដាក់តាមចិត្តយើងទេដាក់តាមចិត្តយើងវាឆ្ងាញ់ណាស់គាត់ថាយើងធ្វើអត់ចាំដៃបើយើងមានកៅក្រឹតយើងចំណាំហ្មងយើងដាក់តាមលេខយើងចំណាំហ្មងថ្ងៃទៅគឺរសជាតិត្រូវយើងហ្មងណាដំបូងដាក់តែក្រហមចូលខ្ញុំដាក់មួយ shot ហ្នឹងពេញដោយសារខ្ញុំញ៉ាំតែចាស់អញ្ចឹងខ្ញុំដាក់ពេញទាំងអស់គ្នាបានញ៉ាំអត់សូវតែចាស់ទេញ៉ាំក្លិនមុំមុំទេដាក់ពាក់កណ្ដាលក៏បានដែរប៉ុន្តែដាក់មកពេញកែវអញ្ចឹងគឺថាជាតិឈ្ងុយតែហ្មងណាយើងចាក់ចូលទៅបន្ទាប់មកគឺយើងដាក់ម្សៅត្រីមីចូលទាំងអស់គ្នាប្រភេទជាម្សៅដោះគោនៅទាំងអស់គ្នានៅក្រោយនេះជាមួយមកយកឲ្យមើលនៅចិត្តមកស្រួលនេះខ្ញុំប្រើម្សៅត្រីមីនៅទាំងអស់គ្នាដាក់ទៅគឺថាឈ្ងុយគ្រីមហ្មងនិយាយមែនទាំងអស់គ្នាដាក់មួយកាហ្វេក៏ឆ្ងាញ់ដែរមិនមែនតែមួយតែក្រហមទេដាក់បានច្រើនហ្មងទាំងកាហ្វេតែក្រហមតែបន្តហ្នឹងដាក់ម្សៅត្រីមីនឹងចូលគឺថាទីឈ្ងុយហ្មងណាហើយបែរពិសេសម្សៅត្រីមីហ្នឹងគឺសូកូឡេស្តេរ៉ុលហ្មងអត់ធ្វើឲ្យយើងធាត់ទាំងអស់គ្នាអញ្ចឹងយើងយកមកឆុងញ៉ាំបានរាល់ថ្ងៃអត់មានប៉ះពាល់សុខភាពធ្វើឲ្យយើងលើសខ្លាញ់លើសស្ករអីទាំងអស់គ្នាហើយម្សៅត្រីមីហ្នឹងគឺអត់ពិបាករកទេទាំងអស់គ្នាតូបចាប់ព្រួយក៏មានលក់សាទំនើបម៉ាតអីនៅចិត្តទាំងអស់គ្នាចូលទៅសួរគេទៅម្សៅត្រីមីទាំងអស់គ្នាទិញដាក់ប្រចាំនៅផ្ទះរាល់ថ្ងៃទៅឆុងកាហ្វេឆុងតែក្រហមតែបៃតងអីគឺស្រួលហ្មងយើងយកមកឆុងខ្លួនឯងអញ្ចឹងគឺយើងចំណេញពេលវេលាចំណេញថវិកាទៀត OK អញ្ចឹងយើងចាក់ម្សៅត្រីមីហ្នឹងចូលកន្លះ shot ទាំងអស់គ្នាចាក់ចូលមកហើយយើងធ្វើការកូរទាំងអស់គ្នានិយាយទៅអាលភាកោហ្នឹងចង់យកលភាអីកោក៏យកចង្កឹះអីកោក៏បានដែរគាត់ថាខ្ញុំយកលភាកោរបស់គេចឹងមកទៅវាកោលឿនហ្មងទាំងអស់គ្នាវាឆាប់ចូលជាតិបានល្អគាត់ដាក់ម្សៅត្រីមីហ្នឹងចូលគឺថាឈ្ងុយទាំងតែឈ្ងុយទាំងគ្រីមហ្នឹងមកទៅសឹងលើកផឹកឥឡូវហ្នឹងហ្មងនេះឈ្ងុយហ្មងណាហើយបន្ទាប់មកដាក់ទឹកដោះគោខាប់ចូលរឿងទឹកដោះគោខាប់ហ្នឹងខ្ញុំបាក់ប្រាប់ទាំងអស់គ្នាអ្នកគ្នាចិត្តញ៉ាំផ្អែមប៉ុណ្ណាដាក់ប៉ុណ្ណឹងភ្លុកខ្លួនឯងទៅខ្ញុំចំណាំខ្ញុំដាក់ប៉ុណ្ណឹងគឺខ្ញុំប៉ុណ្ណឹងសាខ្ញុំញ៉ាំផ្អែមទាំងអស់គ្នាដាក់តែប៉ុណ្ណឹងគឺថាល្មមហ្មងខ្ញុំចិត្តញ៉ាំអីផ្អែមផ្អែមឯងដាក់ទឹកដោះគោខាប់ចូលទៅនិយាយទៅគ្រប់វគ្គគឺយើងត្រូវកូរទាំងអស់គ្នាតាមមិនកូរទេគឺវាមិនចូលគ្នាទេតោះតែយើងកូរឲ្យសព្វចឹងហ្មងចុងក្រោយគេដាក់ដោះគោស្រស់មកទាំងអស់គ្នាមកសតហ្នឹងទៀតទៅគឺវគ្គបញ្ចប់ហ្នឹងគឺធ្វើឲ្យឆ្ងាញ់តែម្ដងចាកូរវាទៅរួចរាល់ហើយយើងដាក់កែវដាក់ទឹកកកចូលហើយចាក់ចូលផឹកតែម្ដងឈ្ងុយតែឈ្ងុយម្សៅត្រីមីហ្នឹងហ្មងអូ I love ដាក់គ្រីមត្រីមីចូលទៀតទាំងអស់គ្នាគ្រីមហ្នឹងគឺខ្ញុំវាយចេញពីម្សៅត្រីមីទាំងអស់គ្នាយើងដាក់ចូលម៉ាស៊ីនវាយទៅឡើងគ្រីមមកនេះទាំងអស់គ្នាអញ្ចឹងតែក្រហមមួយកែវហ្នឹងគឺរួចរាល់ទាំងអស់គ្នាអូនិយាយមែនណាចេះធ្វើខ្លួនឯងចំណេញលុយថាទៅញ៉ាំគេពេកច្រើនណាខ្ញុំញ៉ាំហ្មងខ្ញុំដឹងហ្មងពីបេរៀឡើងតាមកន្លែងអញ្ចឹងណាយើងចេះធ្វើខ្លួនឯងអញ្ចឹងគឺយើងសំបានច្រើនហើយសំខាន់ណាគឺរសជាតិយើងទៀតយើងកំងចង់បានមិនគឺយើងធ្វើតាមបែបយើងអញ្ចឹងណាឈ្ងុយតែឈ្ងុយគ្រីមហ្មងនិយាយមែនបានម្សៅត្រីមីហ្នឹងមកគឺថាឈ្ងុយហ្មងហើយសំខាន់ម្សៅត្រីមីហ្នឹងមិនប្រើបានជាមួយតែក្រហមហ្នឹងប្រើមួយកាហ្វេជាមួយក៏បានដែរអ្នកចូលចិត្តផឹកកាហ្វេធ្វើដូចខ្ញុំអញ្ចឹងទៅដូរទៅជាកាហ្វេវិញទៅធានារសជាតិឲ្យតែម្ដងចាចំណេញទាំងពេលចំណេញទាំងថវិកាហ្មងធ្វើខ្លួនឯងខ្លះទៅសំខ្លះទៅព្រោះសល់ផ្ទះសល់ឡាននឹងគេនិយាយមែន bye bye ជួបគ្នានៅវីដេអូក្រោយទៀត។